ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីចូលមកកាន់ Channel YouTube DV Agriculture បាទវីដេអូនេះគឺជាវីដេអូកាលពីថ្ងៃអាទិត្យបងប្អូនកាលពីថ្ងៃអាទិត្យសប្តាហ៍មុននេះគឺខ្ញុំមកដកដំឡូងនៅខាងដងរែកបងប្អូននៅក្នុងភូមិដងរែកឃុំខ្សឹមស្រុកស្នូលខេត្តកញ្ចេះបងប្អូនអញ្ចឹងគឺខាងនេះឆ្ងាយពីផ្សារបងប្អូនឆ្ងាយពីចិញ្ចែងខ្លាំងមានដែរបងប្អូនមានចិញ្ចែងនៅក្នុងតំបន់ហ្នឹងនៅខាង107បងប្អូននៅខាងដើមគេហៅតាតាល់អញ្ចឹងនៅទីនេះគឺយើងលក់តម្លៃបានថោកមែនទែនបងប្អូនអត់ថ្លៃដូចនៅវៀតណាមឬក៏នៅខាង79ដែលខ្ញុំបានលក់ពីមុនទេដោយវីដេអូមុនគឺលក់នៅ79គឺលក់បានក្នុងតម្លៃ210បងប្អូនប៉ុន្តែមកដល់នេះគឺលក់បានតែតម្លៃថ្ងៃទី1គឺលក់បាន210ហើយថ្ងៃទី2យើងលក់បានតម្លៃតែ195រៀលទេហើយមកដល់ថ្ងៃទី3ថ្ងៃទី4នេះទៅបាន210វិញបងប្អូនប៉ុន្តែនៅវៀតណាមនៅកន្លែងផ្សេងតាមខ្ញុំឃើញបងប្អូនយើងផុសនៅក្នុងបណ្ដាញសង្គមឃើញថាបានដល់230 280 300តាមតំបន់ខ្លះនៅចំការលើឬថាបាន300បើសិនជា DC ល្អបងប្អូនតែយើងនៅលក់នៅនេះអត់មាន .DC ទេអត់មាន Watt DC ទេដោយសារចិញ្ចែងនៅតាមស្រុកតាមភូមិនេះគឺគេទិញម៉ៅអ៊ូបងប្អូនអញ្ចឹងគឺទិញតម្លៃថោកមែនទែនហើយចំការនេះគឺខ្ញុំឈប់ធ្វើឲ្យបងប្អូនគឺដាក់ជួលលុយគេឲ្យដោយសារទី1វាឆ្ងាយពីផ្ទះទី2ដំឡូងវាថោកទៀតបងប្អូនអញ្ចឹងយើងធ្វើដំណើរទៅមកឆ្ងាយវាអត់ចំណេញទេអញ្ចឹងគឺយើងចោលដីនេះមួយដាក់ដាំស្វាយចោលបងប្អូនហើយដាក់ឈ្នួលដីឲ្យគេធ្វើហើយជួលឲ្យថោកដែរបងប្អូនគឺជួលថោកទេហើយដីនេះល្អបងប្អូនគ្រាន់តែយើងឃើញតម្លៃទៀមអញ្ចឹងគឺយើងជួលថោកទេមហាត់ឲ្យគាត់តែ50,000ទេបងប្អូនជួលមហាត់តែ50,000ទេហើយយើងឲ្យគាត់រើសដើមឬអីយកមកចាប់បងប្អូនមានដើមនេះស្រាប់ព្រោះវាយើងទុកដីឆោលវាស្មៅចោលស្មៅលិចអញ្ចឹងយើងដាំស្វាយឲ្យជួលដីឲ្យគាត់ទៅបានគាត់ថៃស្វាយថៃអីឲ្យផងអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរបងប្អូនគឺនៅទីនេះគឺតម្លៃបានតែថ្ងៃទី1 210ថ្ងៃទី2បាន195រៀលហើយបន្ទាប់មកថ្ងៃទី3ថ្ងៃទី4គឺក៏បាន210វិញបងប្អូនហើយចំពោះដលូនេះដកខ្ញុំអត់បានទៅទេបងប្អូនដោយសារតែទៅបានតែថ្ងៃទឹកមួយថ្ងៃអញ្ចឹងថ្ងៃច័ន្ទថ្ងៃអង្គារនេះគេដកគឺឲ្យតែគេដកតែម្ដងហើយខាងត្រាក់ទ័រគេដកគេលក់ខ្លួនគេទៅយើងចាំយកតែបងដែរបងប្អូនដោយសាររវល់ការងារហើយខ្ញុំព្រិចបញ្ជាក់ដែរបងប្អូនចំពោះឈ្នួលដកគឺគេគិតតាំងថ្លៃត្រាក់ទ័រព្យូដកលើគេរើសលើគេយើងចាំតែទៅលក់គឺ1តោន100000បងប្អូន1តោន100000អញ្ចឹងគឺលក់ដូចចែកគ្នាស្មើបងប្អូនថ្លៃកម្លាំងពលកម្មគេ100000យើង100000ក្នុង1តោនព្រោះអី1តោននេះលក់បានតែ200,000ទេ1តោន200,000អញ្ចឹងគេ100000យើង100000ដល់ថ្ងៃទី2នោះដែលលក់បានតម្លៃ195រៀលអានោះគឺយើងបានតិចជាងអ្នកដកទៀតបងប្អូនអ្នកដកបាន100000យើងបានតែ95000ទេអញ្ចឹងគឺថាដំឡូងឆ្នាំនេះគឺដុនដាបខ្លាំងបងប្អូនអញ្ចឹងសម្រាប់កសិករឆ្នាំនេះពិបាកមែនទែនអត់រកផលចំណេញអត់បានទេជាពិសេសបងប្អូនយើងដែលជួលដីគេធ្វើទៅអត់រួចទេបងប្អូនដឹងតែខាតហើយវីដេអូក្រោយខ្ញុំនឹងមកនិយាយអំពីថាតើក្នុងឆ្នាំ2025នេះបងប្អូនគួរតែដាំដំឡូងមីទៀតតែឬក៏អត់ជាវីដេអូនេះគឺខ្ញុំមានតែប្រព័ន្ធនេះទេបងប្អូនអរគុណបងប្អូនសម្រាប់ការទស្សនាហើយបើសិនជាបងប្អូនថ្មីដែលមិនទាន់បាន Subscribe បងប្អូនចុច Subscribe ដែលសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីទៀត
ពីខ្ញុំបាទអាវុធក៏សូមអរគុណនិងសូមជម្រាបលា